ញុំឈលលើសុភាសិតខ្មែរតាកតងជាមួយនឹងចំណុចដែលចំណេះនេះសូមបញ្ជាក់ថាដោយសារភាពក្រខ្សត់ខ្ញុំរៀនបានត្រឹមថ្នាក់ទី6ចុងបញ្ចប់ទៅនៅពេលដែលពេញវ័យខ្ញុំគិតថាធ្វើទៅហ៊ានប្រហែលជាអាចមានអនាគតប៉ុន្តែនៅពេលដែលគេចរចាត្រូវគ្នាទៅខ្ញុំក៏គិតថានឹកឃើញដល់សុភាសិតខ្មែរមួយឃ្លាថាស្រុកសង្គ្រាមត្រូវការអ្នកក្លាហានស្រុកសានត្រានត្រូវការអ្នកចេះដឹងបើយើងនៅជាទាហានទៀតគង់តែគេរំសាយយើងចោលទេអញ្ចឹងយើងរំសាយខ្លួនឯងឲ្យបានមុនបាទណារំសាយខ្លួនឯងឲ្យបានមុនរបៀបធ្វើរបៀបកសាងក្នុងជីវិតរបស់ខ្ញុំខ្ញុំតែងតែធ្វើបែបហ្នឹងខ្ញុំអត់រងចាំឲ្យអ្នកណាមកផ្លាស់ប្ដូរខ្ញុំទេគឺខ្ញុំផ្លាស់ប្ដូរខ្លួនឯងឲ្យបានមុនបាទហើយខ្ញុំឈរលើគតិបណ្ឌិតបាទពីចំណុចទី1គឺដូចខ្ញុំបញ្ជាក់អំបញ្ញមិញគឺចេះពីរៀនមានពីរោគហើយនឹងមួយទៀតលើគតិបណ្ឌិតមួយទៀតដែលថាទ្វាទៅកាន់គតិបណ្ឌិតអត់បាក់អត់ដែលបិទទេបាទអញ្ចឹងតកតងជាមួយនឹងចំណេះដឹងនេះគឺខ្ញុំគ្រាន់តែចង់ធ្វើការសង្ខេបដោយខ្លីថានៅពេលដែលយើងមានចំណេះដឹងបានយើងដឹងថាលុយស្រួលរកបាទនៅពេលដែលយើងមានចំណេះដឹងតិចតួចមែនតើយើងឃើញថាយើងសំបីតែរកលុយបន្តិចបន្តួចគឺលំបាកណាស់តែនៅពេលដែលយើងមានចំណេះដឹងច្រើនបានយើងគិតថាការប៉ັດលុយតិចតួចនោះគ្រាន់តែអាដែងជាចំណៃចំណុកបន្តបន្ថុំណាហើយខ្ញុំការប៉ັດនៅក្នុងជីវិតរបស់ខ្ញុំនៅពេលដែលមានចំណេះតិចតួចខ្ញុំចេះប្រាថ្នាថាបើសិនជាខ្ញុំស្លាប់ទៅនៅសល់ទ្រព្យប្រមាណជា100,000 ដុល្លារខ្ញុំប្រាថ្នាតែប៉ុណ្្នឹងទេលោកបណ្ឌិតនៅក្នុងជីវិតរបស់ខ្ញុំកាលពីដំបូងមកគិតត្រឹមឆ្នាំ1995បាទថ្ងៃនេះភរិយាខ្ញុំបានមកដែរខ្ញុំថាអូនហើយនៅពេលដែលយើងថ្ងៃក្រោយទៅអមថាមុនបងស្លាប់សល់តែ100,000បានហើយ100,000ហ្នឹងផ្ទះមួយតម្លៃ50,000ឡានមួយតម្លៃ20,000ហើយនឹងទ្រព្យសម្បត្តិយើងប្រមាណប្រមូលចូលគ្នាថាបាន30,000ទៅចុះណាអញ្ចឹងបើសិនជាបាន100,000ទៅយើងសប្បាយចិត្តណាស់ហើយខ្ញុំក៏ប្រឹងថាខ្ញុំត្រូវតែខំប្រឹងរៀនយកចំណេះដើម្បីរកលុយ100,000នេះឲ្យបានមានន័យថារកលុយទិញផ្ទះឲ្យបានទិញឡានឲ្យបានជិះហើយនឹងសល់ទ្រព្យ30,000ប៉ុន្តែនៅពេលដែលមានចំណេះដឹងចូលមកក្នុងខ្លួនបានមើលឃើញ100,000នឹងតូចអូយតូចតូចមែនទែនបាទណាតូចណាស់បាទទី2គឺបាទតកតងជាមួយនឹងចំណង់បាទណាចំណង់ពីព្រោះមនុស្សយើងមិនអាចចេះបានទេសំខាន់ទៅតែយើងចង់បាទបើសិនជាយើងគ្មានចំណង់មិនមានចំណេះទេដើម្បីបានជំនាញយើងក៏ត្រូវមានចំណង់ដែរបាទយើងក៏ត្រូវមានចំណង់ដែរបាទប៉ុន្តែខ្ញុំសូមប្រើឃ្លាជាចុងជួនថាបាទជំនាញកើតពីចំណេះទាំងពីរនេះកើតពីចំណង់បាទសូមបងប្អូនស្ដាប់ឲ្យតន់បាទជំនាញកើតពីចំណេះទាំងពីរនេះកើតពីចំណង់បាទហើយលោកគ្រូឃឹមសុខេងគាត់តែងតែមានពាក្យមកឃ្លានិយាយថាដឹងអ្វីដែលត្រូវធ្វើមិនដូចបានធ្វើអ្វីដែលដឹងទេហើយមនុស្សនៅលើលោកនេះជាទូទៅគឺថាយើងមានចំណេះបាទយើងមានចំណេះប៉ុន្តែហេតុអីបានជាសបោអ្នកចេះហើយអ្នកឆ្លាតប៉ុន្តែនៅតែក្រហើយនៅតែអន់បាទដោយសារតែគាត់បានត្រឹមតែមកចេះតែគាត់មិនចង់បាទគាត់ខ្លាចពិបាកខ្លាចក្តៅខ្លាចភ្លៀងបាទខ្លាចយប់ខ្លាចឆ្ងាយខ្លាចខ្ពស់បាទអញ្ចឹងគឺថាយើងសំខាន់គឺថាយើងត្រូវជំនះទាំងអស់នេះដើម្បីជំនះទាំងអស់នេះគឺដាច់ខាតគឺថាយើងត្រូវមានបាទចំណង់បាទចំណេះដឹងការពិតនៅពេលដែលយើងមានចំណេះដឹងការពិតយើងគ្រាន់តែដឹងថាអ្វីដែលត្រូវធ្វើតែប៉ុណ្ណោះប៉ុន្តែมันប្រកាសថាទទួលបានអ្វីទេបាទណាมันទទួលបានអ្វីទេភាសាមួយយ៉ាងទៀតចំណេះដឹងប្រៀបបានដូចជារ៉ែយើងឧទាហរណ៍ថារ៉ែថ្មកំបោរបើទឹកជាយើងយកមិនយកមកច្នៃมันបានស៊ីម៉ងប្រើទេណាបាទអញ្ចឹងចំណេះដឹងប្រៀបបានដូចជារ៉ែបាទណាហើយយើងមើលទៅឃើញថ្មទោះតែយើងយកមកច្នៃបានទៅជាដែកយើងមើលឃើញដុំថ្មទោះតែយើងយកមកច្នៃមកបានទៅជាត្បូងណាបាទអញ្ចឹងចំណេះដឹងទុកណាតែយើងមានក៏នៅប្រៀបបានដូចជាវត្ថុធាតុដើមมันទាន់អាចយកមកធ្វើអ្វីកើតទេសំខាន់គឺទាល់តែយើងមានជំនាញបាទជំនាញគឺចំណេះធ្វើបាទជំនាញគឺចំណេះធ្វើយើងគិតមើលថាហេតុអីបានជាខ្ញុំរៀនថ្នាក់ទី6សោះបែរទៅជាខ្ញុំអាចធ្វើថ្នាំលាបដែលប្រើដើមទុនដ៏តិចបំផុតហើយប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនធំធំនៅក្នុងពិភពលោកហើយយកឈ្នះគេបានគឺដោយសារតែផ្ដើមចេញពីចំណេះហើយខ្ញុំយកមកធ្វើរហូតដល់ខ្លាយទៅជាជំនាញណារហូតដល់ខ្លាយទៅជាជំនាញនៅពេលដែលយើងមានជំនាញបាទយើងធ្វើការអភិវឌ្ឍឥតឈប់ឈរ
dương khơi thay dương khai tới chia cầm hôn mối đại dương miền và lật tập phó đại miền quân được phép lõ hơi kia chưa tục chặt mà hơi kia chưa tục chặt hơi dương bằng to ca áp bọt áp chụp cho thì bà dương bằng to ca áp bọt áp chụp cho thì đang bay mô ta năng thiệp có ở trong ổ đông này cô sạc nhóm